ចំរៀបសួរមេដាបេដានិងអាណាព្យាបាលសាស្ត្រទាំងអស់នាងខ្ញុំឈ្មោះជាងយ៉ារ៉ែនជាគ្រូបង្រៀនមុខវិជ្ជាភូមិវិទ្យាមកពីវិទ្យាល័យពាស៊ីសវ័នសួស្តីកូនកូនថ្នាក់ទី12ទាំងអស់គ្នាថ្ងៃនេះយើងជួបគ្នាជាថ្មីទៀតហើយនៅមេរៀនបន្ត ជាពីថ្ងៃមុនដែលស្ដេចអំពីនគររូបនីយកម្មកម្ពុជាប៉ុន្តែមុននឹងបន្តមេរៀនថ្មីនេះអ្នកគ្រូក៏សូមកែកំណែនៅកិច្ចការផ្ទះដែលអ្នកគ្រូបានដាក់ឲ្យធ្វើពីថ្ងៃមុននោះតើកូនកូនបានធ្វើរួចហើយឬនៅចាប្រហែលជាមានកូនខ្លះមិនទាន់បានធ្វើទេមើលតើប៉ុន្តែបើកូនណាបានធ្វើហើយឬក៏កូនណាដែលមិនទាន់បានធ្វើក៏បានកូនកូននឹងផ្ទៀងតួតជាមួយអ្នកគ្រូមើលនៅចំណុចដែលត្រឹមត្រូវចាសំណួរថ្ងៃមុនគឺមានតែមួយសំណួរទេ ដោយដាច់ដែលហៅថាតំបន់អឺសុំទោសដោយដាច់ដែលហៅថាខេតដាច់ស្រយ៉ាលចាហើយក្នុងនេះគេសួរថាតើមានខេតណាខ្លះចាអញ្ចឹងសំណួរនេះគឺងាយមែនតើបាទនេះថាបើសិនជាកូនកូនបានស្ដាប់ការបុយលរៀបរាប់របស់អ្នកគ្រូកូនកូននឹងអាចឆ្លើយបានយ៉ាងងាយចាអញ្ចឹងចម្លើយគឺមានដូចតទៅ ចាសខេតស្រយ៉ាគឺជាបណ្ដាខេតទាំងឡាយដែលស្ថិតនៅឆ្ងាយពីរាជធានីភ្នំពេញនិងមានសេដ្ឋកិច្ចតົນកសួយចាសសេដ្ឋកិច្ចតົນកសួយបានន័យថាគាត់ស្ថិតនៅឆ្ងាយពីហេដ្ឋារចនាសម្ព័ន្ធទំនើបឧទាហរណ៍ដូចជាមន្ទីរពេទ្យឧទាហរណ៍ដូចជាសាលារៀនឧទាហរណ៍ដូចជាស្ពានថ្នល់ចាសទីផ្សារវត្តអារាមជាដាមគាត់នៅឆ្ងាយមែនតើចាសអញ្ចឹងនៅក្នុងនេះនិយមន័យរបស់គេគឺខ្ញុំឆោតតែប៉ុណ្្នឹងទេគឺបានហើយចាសខេតនេះស្ថិតនៅព្រំជាប់នឹងព្រំប្រតោប្រទេសជិតខាងដូចជា ខ <m vanity> <1 m silly> េតប្រវិហិក្នុងឧត្តមមេចៃដែលមានព្រំប្រទល់ជាប់នឹងប្រទេសថៃចាខេតប្រវិហិស្ទឹងត្រែងក្នុងរតនកិរីដែលមានព្រំប្រទល់ជាប់នឹងប្រទេសឡាវហើយនឹងខេតប្រជេះរតនកិរីមណ្ឌលកិរីដែលមានព្រំប្រទល់ជាប់នឹងប្រទេសវៀតណាមឬក៏កូនអាចឆ្លើយថាខេតនេះគឺស្ថិតនៅជាប់នឹងប្រទេសជិតខាងដែលមានខេតសរុបចំនួន6កូនអាចឱ្យរាប់ខេតទាំង6ក៏បានដែរគឺមានខេតប្រវិហិខេតឧត្តមមេចៃខេតស្ទឹងត្រែងខេតរតនកិរីខេតមណ្ឌល រីនឹងខាត់ក្រចេះកូនអាចរៀបរាប់ខាត់ទាំង6ក៏បានដែរណាចា ជាយើងបន្តទៅក្រុមសាមេរៀនថ្មីដែលយើងត្រូវបន្តមេរៀនពីថ្ងៃមុនគឺសេដ្ឋកិច្ចតំបន់និងការបាញ់ចែកទីក្រុងនេះមេរៀននេះគឺចង់ឲ្យប្អូនយល់ដឹងពីខេត្តក្រុងមួយចំនួនវាផ្សារភ្ជាប់ទៅនឹងវិស័យទេសចរកម្ពុជាបាទនេះថានៅក្នុងប្រទេសកម្ពុជាយើងមានខេត្តច្រើនណាស់ដែលផ្សារភ្ជាប់ទៅនឹងវិស័យទេសចរអញ្ចឹងយើងយើងនឹងបកស្រាយតើខេត្តណាខ្លះដែលផ្សារភ្ជាប់ទៅនឹងវិស័យទេសចរទី2ខេត្តក្រុងដែលផ្សារភ្ជាប់ទៅនឹងសកម្មភាពពំពេញផែក៏អញ្ចឹងដែរបាទនេះថានៅប្រទេសកម្ពុជាយើងក៏មានបណ្ដា នោះដែលផ្សារជាប់ទៅនឹងសកម្មភាពកម្ពុជាផែដែរចំណុចបន្តគឺខេត្តក្រុងមួយចំនួនដែលផ្សារជាប់ទៅនឹងសេដ្ឋកិច្ចនៅតាមព្រំដែនចាដូចសារប្រទេសកម្ពុជាយើងគឺជាប្រទេសមួយដែលមានព្រំដែនជាប់នឹងប្រទេសជិតខាងដូចជាប្រទេសថៃប្រទេសឡាវនិងប្រទេសវៀតណាមមួយផ្នែកអញ្ចឹងយើងក៏ចង់ដឹងថាតើខេត្តណាខ្លះដែលមានសេដ្ឋកិច្ចផ្សារជាប់ទៅនឹងបណ្ដាប្រទេសទាំងអស់នោះ ជាហើយនឹងចំណុចទី3គឺយើងសិក្សាអំពីសេដ្ឋកិច្ចតំបន់ទំនិញកណ្ដាលដែលខាងនោះចែកចែងជាពីរផ្នែកគឺទី1គឺសេដ្ឋកិច្ចចិញ្ចឹមពពប anele សេដ្ឋកិច្ចដែលយើងចិញ្ចឹមគ្រួសារឬក៏ចិញ្ចឹមនិយាយរួមចិញ្ចឹមជីវិតយើងផ្ដាល់តែម្ដងហ្នឹងហើយនឹងចំណុចទី2គឺសកម្មភាព សេដ្ឋកិច្ចដែលមាននៅក្នុងតំបន់ឧបនិមិត្តបណ្ដាទាំងមូលតែម្ដងអញ្ចឹងនៅក្នុងនេះលទ្ធផលដែលបងប្អូនទទួលបាននៅពេលដែលសិក្សាមេរៀននេះចប់គឺអាចរៀបរាប់បានពីខេត្តក្រុងទេសចរខេត្តក្រុងដែលផ្សារភ្ជាប់ទៅនឹងសេដ្ឋកិច្ចព្រំដែនឬក៏កំពង់ផែជាដើម ហើយយ៉ាងទៀតសះអាចយល់ពីសកម្មភាពសេដ្ឋកិច្ចនិងលក្ខណៈនៃកសកម្មចិញ្ចឹមពស់តើវាមានលក្ខណៈដូចដេចចាយើងយល់បានអាស្រ័យទៅលើមេរៀនយើងតែម្ដងហើយនៅចំណុចទី3គឺបំដោះស្មារតីសះឲចេះអភិវឌ្ឍសេដ្ឋកិច្ច ចាគ្រួសារចាបាននេថាចេះរៀបចំសិតកិច្ចគ្រួសារធ្វើម៉េចឲ្យមានការរីកចម្រើននិងវិនភាពជីវភាពទូទាចាកាត់បន្ថយភាពក្រីក្រនៅក្នុងគ្រួសាររបស់យើងចាអញ្ចឹងបច្ចុប្បន្ននេះឥឡូវយើងចូលដល់មេរៀនយើងតែម្ដងចាមេរៀនតចំណុចមុនណាលើកមុនអ្នកគ្រូបានបញ្យល់ឲ្យ២ខេតក្រុងនៅប្រទេសកម្ពុជាយើងគឺបែងចែកចេញជា7ប្រភេទប្រភេទទី1គឺខេតក្រុង រងមមប្រភ so, like? so, េទទី2គឺខាតរងមមប្រភេទទី3គឺខាតតូនខសោយនិងប្រភេទទី4គឺខាតដាច់ស្រយ៉ាលឥឡូវយើងចូលដល់ប្រភេទទី5គឺខាតក្រង់ដែលផ្សាបជាប់ទៅនឹងវិស័យទេសចរតើខាតណាខ្លះដែលផ្សាបជាប់ទៅនឹងវិស័យទេសចរនៅកម្ពុជាយើងដែលមានលក្ខណៈដូចថាផ្សាបជាប់ខ្លាំងជាងគេណាចាក្នុងនេះគឺអ្នកគ្រូលើកយកឲ្យទី1គឺរាជធានីភ្នំពេញយើងចារាជធានីភ្នំពេញយើងអ្នកគ្រូក៏បានលើកយកវៀង ជាព្រះបរមព្រះប្រាសាទព្រះបរមរាជវាំងដែលតំឡើងឲ្យរាជធានីភ្នំពេញយើងនិយាយទៅរាជធានីភ្នំពេញយើងគឺមានតំបន់ទេចចរច្រើនណាស់ប៉ុន្តែអ្នកគ្រូលើកយកមួយมันអាចលើកយក3 4បាត5បានទេអាចមានដូចជាវត្តភ្នំក៏យើងជាកន្លែងផ្សព្វជាប់ទៅនឹងវិស័យទេចចរដែរហោះស្អីទៀតវាំងមានសរាមន្តីចាំមានស្អីគេទៀតមានដូចជា សូនស័តអីផ្សេងផ្សេងដែលមាននៅក្នុងរិទ្ធិនីភ្នំពេញយើងឬក៏មកចាប់មណ្ឌលកំសាន្តផ្សេងផ្សេងទៀតជាច្រើនប៉ុន្តែនេះយើងលើកយកមុខព្យាងចឹងទៅបានន័យថាតំបន់មុខវាហ្នឹងក៏ជាតំបន់ទេសចរមួយសម្រាប់ប្រជាជនគ្រប់សត្វបណ្ណាចាទាំងភ្នំចាស់ប្រុសស្រីឬក៏មកពីតាមណ្ឌលខេត្តជាដើមដែរនៅក្នុងហ្នឹងគឺភ ieck ច្រើនគឺស្គាល់ណាទាំងនៅទីរំខែតគឺស្គាល់ច្រើនអទី2គឺខេត្តចាខេត្តនេះអ្នកគ្រូលើកយកអង្គរវត្តចាអង្គរវត្តហ្នឹងគឺជាមជ្ឈមណ្ឌលទេសចរមួយដ៏សំខាន់ នឹងភ িয়োগ អន្តរជាតិឲ្យចូលមកទស្សនាកំសាន្តរៀងរាល់ខែឬក៏រៀងរាល់ឆ្នាំតែម្ដងហើយជាមួយគ្នានឹងដែរប្រសាទអឺ អង្គរវត្តយើងនេះក៏ជាសម្បត្តិបតិកភ័ណ្ឌពិភពលោកដែរដែលប្រទេសកម្ពុជាយើងបានដាក់បញ្ជូនទៅក្នុងបញ្ជីបតិកភ័ណ្ឌពិភពលោកនៅថ្ងៃទី14ធ្នូឆ្នាំ1992យាបច្ចុប្បន្នអរសាទអង្គរវត្តហ្នឹងក៏ជាទីរំលឹកឋានទេសចរមួយដែលតេកទៀញនៅភ្នឿទេសចរទាំងជាតិទាំងអន្តរជាតិបានយ៉ាងច្រើនហើយក៏បានប្របីសាយរំទិលទូទាំងពិភពលោកផងដែរតាមរយៈការឃោសនាអប្រំសម្បសាយតាមរយៈទូរទស្សន៍ ទូទស្សនាដីឬក៏តាមសារព័ត៌មានផ្សេងផ្សេងជាដើម។អ ha ទី3គឺខេត្តព្រះសីហនុចាខេត្តព្រះសីហនុក៏ជាខេត្តមួយដែលស្ថិតនៅភូមិនីតដីនៃប្រទេសកម្ពុជាយើងចាដែលក្នុងនោះក៏ជាខេត្តមួយដែលតែកទៀងនៅចំនួនភ្នាក់ងារទេសចរក្នុងច្រើនដែរចាច្រើនបំផុតដែលនៅក្នុងនេះនិមិត្តរូបគឺអ្នកគ្រូលើកយកតាពីចាដែលជានិមិត្តរូបនៃតំណាងឲ្យទីរំខែតព្រះសីហនុតែម្ដង ជាទីទី4នេះគឺខេតកណ្ដាលចាខេតកណ្ដាលគឺជាខេតមួយដែលស្ថិតនៅចិត្តនីតិធានភំពេញយើងចម្ងាយត្រឹមតែ11គីឡូម៉ែត្រចាយើងអាចធ្វើដំណើរដោយយានយន្តអឺម៉ូតូអីក៏បានដែរឡានក៏បានដែរគឺបានទៅដល់ខេតកណ្ដាលនឹងដូចគ្នាហើយខេតកណ្ដាលនឹងក៏ជាតំបន់មួយសម្បូតដល់រាជនីឋានទេសចរច្រើនដែរដែលក្នុងនោះអាចតាក់ទាញបានទាំងពាជាតិនិងអន្តរជាតិជាភាសាគឺភ្ញៀវក្នុងស្រុកទាំងតែម្ដងអញ្ចឹងខេតទាំង4នឹងគឺជាខេតដែលក្រុងដែលផ្សារជាប់ទៅនឹងវិស័យទេសច យើងបន្តទៅចំណុចទី2.6គឺខេត្តក្រុងដែលផ្សារជាប់ទៅនឹងសកលវិទ្យាល័យកំពង់ផែនៅប្រទេសកម្ពុជាយើងគឺមានបណ្ដាខេត្តក្រុងមួយចំនួនដែលផ្សារជាប់ទៅនឹងសកលវិទ្យាល័យកំពង់ផែជាពិសេសគឺកំពង់ផែតលេនិងកំពង់ផែសមត្ថក្នុងនោះអ្នកគ្រូលើកយកខេត្តក្រុងមួយចំនួនដែលផ្សារជាប់ទៅនឹងសកលវិទ្យាល័យកំពង់ផែដែលមានសកលវិទ្យាល័យញឹកខ្លាំងមែនតើចាអតិហោដូចជាកំពង់ផែខេត្តព្រះសីហនុ ដែលជាកម្ពុជាផ្នែកឋានៈអន្តរជាតិកម្ពុជាផ្នែកក្រុងព្រះសីហនុគឺជាកម្ពុជាផ្នែកមួយដែលធំជាងគេដែលស្ថិតនៅឯនីយសម្បទស្ថិតនៅទិសនេដីចាដែលក្នុងនោះឯងគឺមានទំហំធំធេងហើយនឹងអាចរ៉ាប់រងនៅដំណើរដំណាក់គម្ជូនពាណិជ្ជកម្មក្នុងនឹងក្រៅប្រទេសបច្ចុប្បន្នគឺកម្ពុជាខេត្តសីហនុគឺជាកម្ពុជាផ្នែកឋានៈអន្តរជាតិមួយដែលអាចឲ្យនីវៀចេញចតចូលបានគ្រប់ប្រដៅ នៅក្នុងនេះដែរគឺមានកម្ពុងផែរាជធានីព្រំពេញយើងដែលឲ្យថាកម្ពុងផែភ្នំពេញជាកម្ពុងផែថ្មដែលមានទីតាំងស្ថិតនៅជិតនឹងស្ពានជ្រោយច្វាតែម្ដងជាកម្ពុងផែរាជធានីព្រំពេញយើងនេះគឺជាកម្ពុងផែតុន lê ហើយក៏ចាត់ទុកជាកម្ពុងផែថ្នាក់អន្តរជាតិមួយដែរដែលរាប់រងរាល់តំណែងចេញចូលចាប់ពីខាងប្រទេសជិតខាងចូលមកខាង កំពង់ផែភ្នំពេញយើងនេះហើយក្នុងនោះដែរកំពង់ផែភ្នំពេញយើងក៏អាចចេញចូលបានន័យថាជាកំពង់ផែតលេផងនិងជាកំពង់ផែសមុទ្រផងបានន័យថាកប៉ាល់សមុទ្រក៏អាចចេញចូលមកចតនៅកំពង់ផែភ្នំពេញយើងនឹងបានដែរក្រៅពីនេះគឺយើងនៅមានកំពង់ផែបន្ទាប់រន្សំទៀតជាច្រើនដែលកំពង់ផែខ្លះគឺមានលក្ខណៈជាកំពង់ដនៅក្នុងនោះគឺមានសកម្មភាព សំខាន់តែផ្នែកទេសចរនឹងដំណាក់ទីជូនអ្នកដំណើរឬមួយក៏ដឹកកសិផលចាពីតាបណ្ដាខេត្តមួយចំនួនមកកាន់រីធនីតែប៉ុណ្ណោះឧទាហរណ៍ដូចជាកំពង់ផែកោះខេត្តកោះកុងចាជាកំពង់ផែសមុទ្រដែលស្ថិតនៅឯនេយដីនៃផ្ទៃប្រទេសចាជាមួយនឹងកំពង់ផែខាត់ព្រះសីនុដែរប៉ុន្តែកំពង់ផែខេត្តកោះកុងនេះពុំសូវមានសកម្មភាពមកមានញឹកខ្លាំងដូចជាកំពង់ផែនៅខេត្តព្រះសីនុនោះទេ អ៉ាម៉ាតូម៉ាទីតគឺកំពង់ដោខាត់សៀមរាបចាកំពង់ដោខាត់សៀមរាបគឺមានទីតាំងស្ថិតទៅក្នុងខាត់សៀមរាបដែលមានអឺលក្ខណៈចរាចរទៅទួលតែអ្នកទេសចរភ្នាក់ងារដែលគាត់ទៅកំសាននៅឯខាត់សៀមរាបហ្នឹងនៅព្រះសាធកោវត្តហ្នឹងគាត់អាចធ្វើដំណើរតាមផ្លូវទឹកជាពិសេសតាមរយៈទូកឬក៏អូបัวអញ្ចឹងទៅ ដែលធ្វើដំណើរច្រើនគេគឺនៅក្នុងខែភាសាខែទឹកឡើងណាចាជួនណាទៅគាត់ចង់គយគុណទេសភាពតាមដងផ្លូវតាមផ្លូវទឹកនៅពេលដែលខែភាសាអញ្ចឹងជួនណាគាត់អាចធ្វើដំណើរតាមកប៉ាល់លឿនដូចជាកប៉ាល់ Royal Mekong Express ជាដើមចាគាត់ហើយឬក៏ធ្វើដំណើរតាមទូកទៅជាដំណើរទេសចរកំសាន្តអញ្ចឹងនៅក្នុងគឺគាត់អាចគាត់អាចចុះនៅដល់ខេត្តសៀមរាបហ្នឹងគេហៅថាកំពង់ដផ្្លុកហ្នឹង ហើយអាចធ្វើដំណើរតាមរមោតឬក៏ម៉ូតូកង់បីចន្តទៅតាមតំបន់រំដំឋានទិសចរជាដើម។អក្រោយពីនេះនៅមានកំប៉ុងដខែតកំប៉ុងចាំមួយទៀតចាកំប៉ុងដខែតកំប៉ុងចាំក៏ជាកំប៉ុងដទលេមួយដែលមានសកម្មភាពមកមានញឹកផ្នែកខាងដឹកជញ្ជូនអ្នកដំណើរអពីតាម ត <Indonesia> ្រឡប់មកខាងឈ្មោះមកកាន់រាជធានីភ្នំពេញជាមួយគ្នានឹងការដឹកជញ្ជូនកសិផលមួយចំនួនយកមកលក់នៅក្នុងរាជធានីភ្នំពេញយើងដែរអញ្ចឹងកំពង់ផែកំពង់ដខេត្តកំពង់ចាំក៏ជាកំពង់ផែក៏សំទោសក៏ជាកំពង់ដមួយមកមានញាប់ដែរក្នុងស្រុកសំខាន់សេដ្ឋកិច្ចឥឡូវយើងតចូលដល់ចំណុចទី2.7គឺខេត្តដែលផ្សារជាប់ទៅនឹងសេដ្ឋកិច្ចតាមព្រំដែន អឺខេតដែលផ្សារពជប់សេដ្ឋកិច្ចតាមប្រំដែនគឺជាបੰដាខេតដែលមានព្រំប្រទល់ជាប់នឹងប្រទេសជិតខាងក្នុងនោះគឺប្រទេសកម្ពុជាយើងមានព្រំប្រទល់ជាប់នឹងប្រទេស3ណាគឺប្រទេសថៃមួយផ្នែកដែលស្ថិតនៅពី phía ខាងជើងខាងលិចចាប្រទេសអឺ វៀតណាមមួយផ្នែកមួយផ្នែកដែលស្ថិតនៅខាងកើតជាំខាងត្បូងនឹងប្រទេសឡាវមួយផ្នែកដែលស្ថិតនៅ phía ខាងជើងនៅក្នុងនោះតំណែងតំណងផ្នែកពាណិជ្ជកម្មយើងក៏ពិតទៅតាមចរ្អរបៀងដែលបានជាផ្លូវការក្នុងការក្នុងកិច្ចប្រំប្រែងរបស់រដ្ឋាភិបាលដែលនៅក្នុងនោះមានចរានដូចជាចរ្អចម្ងាយ ច្រកចំយាមគឺជាច្រកមួយដែលមានទីតាំងស្ថិតនៅក្នុងខេត្តកោះកុងហើយក៏ជាច្រកមួយដែលមានព្រំប្រទល់ជាប់នឹងប្រទេសថៃអញ្ចឹងគេអាចធ្វើដំណើរពីច្រកចំយាមបានទៅកាន់ប្រទេសថៃតាមខេត្តកោះកុងនឹងឯងទី2ច្រកផ្សារព្រំច្រកផ្សារព្រំនោះគឺមានទីតាំងស្ថិតនៅក្នុងខេត្តប៉ៃលិនហើយក៏ជាច្រកជញ្ជោមួយទៅកាន់ប្រទេសថៃដែរបច្ចុប្បន្ននេះច្រកផ្សារព្រំគឺមានសកម្មភាពមីញិកផ្នែកខាងលំនៅចំទំណិញពីខាងប្រទេសថៃមក ទី3ច្រកប៉ៃប៉ែតដែលមានទីតាំងស្ថិតនៅក្នុងខេត្តបន្ទាយមានជ័យហើយច្រកប៉ៃប៉ែតនេះគឺជាច្រកអន្តរជាតិមួយដែលមានសកម្មភាពមកមានយ៉ាងខ្លាំងផ្នែកខាងទេសចរឬក៏អ្នកដំណើរជាមួយគ្នានឹងទំនិញសពសារពើដែលខាងពីប្រទេសថៃចូលមកកម្ពុជាយើងទី4ច្រកអូស្មាច់ ច្រកអូស្ម៉ាច់នេះគឺមានទីតាំងស្ថិតនៅក្នុងខេត្តឧដុង្គមិញជ័យហើយក៏មានព្រំប្រទល់ជាប់នឹងប្រទេសថៃដែរប្រជាជនកម្ពុជាយើងមួយចំនួនអាចធ្វើទៅដំណើរទៅកាន់ប្រទេសថៃបានជាពិសេសទៅកាន់ខេត្តសរិនគឺទៅតាមច្រកអូស្ម៉ាច់នេះឯងទី5ច្រកសំពៅលូនដែលមានទីតាំងស្ថិតនៅក្នុងខេត្តបាត់ដំបងហើយក៏ជាច្រកមួយដែលឆ្លុះទៅកាន់ប្រទេសថៃដូចគ្នាចាប្រជាជនយើងមួយចំនួននៅខេត្តបាត់ដំបងអាចធ្វើដំណើរទៅកាន់ប្រទេសថៃបានគឺតាមច្រកសំពៅលូននេះ ឥឡូវយើងចូលមកដល់ច្រកផ្នែកខាងក្រោមនេះគឺឈ្មោះទៅកានប្រទេសវៀតណាមបានន័យថាជាច្រកដែលចេញចូលទៅតាមទឹកដីវៀតណាមនៅក្នុងនោះគឺមានច្រកបាវាត់ដែលមានទីតាំងស្ថិតនៅក្នុងខេត្តស្វាយរៀងហើយក៏ជាច្រកអន្តរជាតិមួយដែលមានសកលភាពមួយមួយញឹកខ្លាំងផ្នែកខាងអ្នកដំណើរនិងដំណាក់នាំផ្នែកពាណិជ្ជកម្មច្រកជ្រៃធំនិងក្អមសំណរគឺជាច្រកមួយដែលមានទីតាំងស្ថិតនៅក្នុងខេត្តតំដាលហើយក៏ជាច្រកចេញចូលមួយដែលឈ្មោះទៅកានប្រទេសវៀតណាម ច្រកទាំងពីរនេះគឺមានសកម្មភាពមកមានញឹកខ្លាំងផ្នែកខាងដំណាក់នាំតំណែងពីខាងប្រទេសវៀតណាមមកកម្ពុជាឬក៏យកតំណែងពីកម្ពុជាយើងទៅកាន់វៀតណាមជាដើមច្រកភ្នំដិនជាច្រកមួយដែលមានទីតាំងស្ថិតនៅក្នុងខេត្តតាកែវហើយក៏ជាច្រកមួយដែលចេញចូលឆ្លុះទៅកាន់ប្រទេសវៀតណាមដូចគ្នាច្រកដាក់ដាំច្រកដាក់ដាំគឺជាច្រកមួយដែលស្ថិតនៅក្នុងខេត្តមណ្ឌលគិរីហើយច្រកដាក់ដាំនេះក៏ឆ្លុះទៅកាន់ប្រទេសវៀតណាមដូចគ្នាដែរ ជាមួយនឹងច្រកអូយ៉ាដៅដែលមានទីតាំងស្ថិតនៅក្នុងខេត្តរតនគិរីច à ច្រកដាក់ដាំនឹងច្រកអូយ៉ាដៅនេះគឺជាច្រកមួយដែលស្ថិតនៅ phía ខាងកើតជាប់នឹងប្រទេសវៀតណាមដែលជាលក្ខណៈមួយងាយស្រួលដល់ប្រជាជនវៀតណាមមួយចំនួនដែលចូលមករស់នៅកម្ពុជាឬក៏ចេញចូលតាមច្រកទាំងពីរហ្នឹងគឺច្រកដាក់ដាំនឹងច្រកអូយ៉ាដៅជាដាំ trong krai ke bampot ke tro ta preang thlong dae mien titang that dae knong khaet dabong khmom tro ta preang thlong ke che tro muoy dae sthat nau paik khang kaet nai prateh viet nam dae mien titang chop nang prateh viet nam taem dong cha bacheachon viet nam muoy chumnuon mok choum mok knong kamchea jeung che ka rok cii ri viep do che សម្ាញ់ធម្មតាដូចជារឿងអេតចាយកាត់កាចកអីហ្នឹងគាត់ច្រើនចូលមកតាមច្រកតប៉ៀងផ្លុងហ្នឹងច្រើនបច្ចុប្បន្នច្រកតប៉ៀងផ្លុងហ្នឹងគឺចរាចរនៅដំណិញចេញចូលតិចតួចទេប៉ុន្តែចរាចរអ្នកដែលថ្មាជើងចូលមកគឺច្រើនអញ្ចឹងទាំងអស់ហ្នឹងសុទ្ធតែជាខេតមួយចំនួនដែលផ្សារជាប់ទៅនឹងសេដ្ឋកិច្ចព្រំដែនបានន័យថាធ្វើឲ្យសេដ្ឋកិច្ចតាមព្រំដែនជាងគឺមានសកម្មភាពរស់រវើកអញ្ចឹងយើងចូលដល់បន្តទៀត អរចំណុចទី3.1សេដ្ឋកិច្ចចិញ្ចឹមពោះស្អីទៅសេដ្ឋកិច្ចចិញ្ចឹមពោះសេដ្ឋកិច្ចចិញ្ចឹមពោះបានន័យថាជាសេដ្ឋកិច្ចដែលបម្រើតែតាមគ្រួសារបានន័យថាបំពេញដែលតម្រូវការនៅក្នុងគ្រួសារចាអត់មានផលលឹះដើម្បីនាំចេញទៅក្រៅប្រទេសឯងបច្ចុប្បន្នសេដ្ឋកិច្ចកម្ពុជាយើងគឺពឹងផ្អែកទៅលើវិស័យកសកម្មជាសំខាន់ប៉ុន្តែកសកម្មកម្ពុជាយើងនៅមានកម្រិតទៀតនៅឡើយ ចឹងដូចនេះសេដ្ឋកិច្ចកម្ពុជាយើងនៅមានកម្រិតធៀបដោយសារយើងចောက်ធុនទៅលើវិស័យកសិកម្មអញ្ចឹងនៅក្នុងនោះសេដ្ឋកិច្ចយើងគឺមានលក្ខណៈជាសេដ្ឋកិច្ចចិនចំពោលបានន័យថាក្រន់តែដោះស្រាយជីវភាពក្នុងគ្រួសារឬក៏ក្នុងប្រទេសតែប៉ុណ្ណោះចាគ្រួសារនីមួយៗគឺមានតិចតៃតូចបានន័យថាតិចតៃគាត់តូចគាត់គឺក្រន់តែបង្កបາງការផលដើម្បីចិនចំក្នុងគ្រួសារហើយបច្ចេកទេសដាំដੋគាត់ក៏នៅមានកម្រិតបានន័យថានៅមានកម្រិតធៀបនៅឡើយការងារបន្តបន្សំ គាត់ត្រូវរកការងារបន្តមិនសំផ្សេងទៀតដើម្បីបំពេញតម្រូវការជីវភាពគ្រួសារគាត់បន្ថែមទៀតទាំងអស់ហ្នឹងគឺសុទ្ធតែជាសេដ្ឋកិច្ចចិញ្ចឹមពស់អឺតែម្ដងជាមួយគ្នាដែរព្រោះជាកាក់ស្កល់យើងមួយចំនួនក្រៅពីមុខរបរធ្វើស្រែចម្ការគាត់អាចមានមុខរបរបន្តមិនសំទៀតដូចជាឡើងត្នោតដូចជាគោស្កល់ត្នោតឬមួយក៏គាត់ដឹកផលិតផលទៅកាន់ទីផ្សារឬមួយក៏គាត់អាចរកមុខរបរទី2ដូចជាកម្មករធ្វើកម្មករសំណង់ឬមួយក៏រត់ ទីក្ល ோம் តោកនោះជាដើមនឹងក៏ជាមុខរបរបន្តមិនសំក្រៅពីមុខរបរកសិកម្មឬក៏ការធ្វើស្រែចម្ការជាដើមដើម្បីបំពេញតម្រូវការក្នុងគរសាគាត់ឬក៏ក្នុងសេដ្ឋកិច្ចប្រតិកម្មជានេះឲ្យមានភាពរីចចម្រើនចឹងយើងចូលដល់ចំណុច3.2គឺសកម្មភាពសេដ្ឋកិច្ច នោះសកម្មភាពសេដ្ឋកិច្ចនៅប្រទេសកម្ពុជាយើងគឺចោតធនទៅលើតំបន់ទំនៀមកណ្ដាលដែលជាតំបន់មួយដែលជាមជ្ឈមណ្ឌលសេដ្ឋកិច្ចមួយសំខាន់នៅក្នុងប្រទេសកម្ពុជាយើងនៅក្នុងនោះតំបន់ទំនៀមកណ្ដាលយើងគឺលាតសន្ធឹង phải ជាមួយភ្នាក់ងារ3នៃផ្ទៃប្រទេសដែលសន្ទោកតាំងពីពីយប់នៃខេត្តបន្ទាយមានជ័យរហូតដល់ភ្នាក់ងារក្នុងខេត្តស្វាយរៀងនៅក្នុងនោះសកម្មភាពនៃតំបន់ទំនៀមកណ្ដាលនឹងមានសកម្មភាពសំខាន់សំខាន់ច្រើនដូចជាសកម្មភាពផ្នែកកសិកម្ម ជាកសិកម្មគឺមានការដាំដុះស្រូវចាឬក៏ដំណាំរួមសំដូចជាដំណាំបន្លែឬក៏ដំណាំហូបផ្លែផ្សេងៗចាមានការនេសាទចាដូចជានេសាទទឹកស្អាឬក៏នេសាទទឹកប្រៃនិងមានការចិញ្ចឹមសัตว์ជាដើមទាំងអស់ហ្នឹងស្ថិតនៅក្នុងសកម្មភាពកសិកម្ម ចំណុចទី2គឺសកម្មភាពសពកម្មសពកម្មនេះថាអ្វីដែលបង្កើតឡើងដោយដៃនៅក្នុងនេះគឺក្រៅពីការក្រៅពីមុខរបរធ្វើស្រែចម្ការកសិករយើងនៅមានមុខរបរជាសពកម្មទៀតដូចជាការតបាញ់ហូលផាមួងឬក៏ធ្វើការនៅក្នុងរោងចក្រឧស្សាហកម្មជាដើមដូចជាមានទីតាំងភិជាច្រើនគឺស្ថិតនៅរាជធានីភ្នំពេញយើងនិងខេត្តកណ្ដាលនិងខេត្តកំពង់ស្ពឺ ទី3សកម្មភាពពាណិជ្ជកម្មសកម្មភាពពាណិជ្ជកម្មនៅកម្ពុជាយើងគឺមិនទាន់មានការរីកចម្រើននៅឡើយទេបានន័យថាពុំមានតល្យភាពទេពីព្រោះអីពីព្រោះលំនាំចូលយើងច្រើនជាងលំនាំចេញហើយនៅក្នុងនោះគឺយើងពឹងផ្អែកទាំងស្រុងទៅលើក្រុមហ៊ុនវិនិយោគតុលបអទេដែលគាត់មកដាក់ទុនវិនិយោគនៅកម្ពុជាយើងតែក្នុងនោះក្រុមហ៊ុន1មួយបង្កើតទីផ្សារនៅមាននៅតាមទីផ្សារនិងទីប្រជុំជន ទី4សកម្មភាពក ्ञ ាណីកុមសកម្មភាពក ्ञ ាណីកុមនៅកម្ពុជាយើងគឺមានការមមាញឹកនៅគ្រប់ទីកន្លែងទាំងអស់ចាជាពិសេសទាំងផ្លូវគោកផ្លូវទឹកផ្លូវអាកាស ជាដើមក្នុងនោះសកម្មភាពមមាញឹកជាងគេគឺតាមផ្លូវគោកហើយនៅក្នុងទេសកိတ်ឃើញតាមផ្លូវថ្នល់យើងគឺមានខ្វាត់ខ្វាយទាំងអស់នៅក្នុងប្រទេសយើងចាសស្រួលក្នុងការដឹកជញ្ជូនតំណែងកាហហ៍តន់ចិត្តហើយនឹងមានចំណាយពេកខ្លាំងនឹងមានតម្លៃនឹងធូរគួសសម្។ក្រៅពីនេះគឺយើងមានដឹកដាក់ជញ្ជូនតាមផ្លូវទឹកផ្លូវដីនិងផ្លូវអាកាសទៀតដែលជាដឹកដាក់ជញ្ជូនបន្តបន្សំពីផ្លូវគោក។នៅចុងក្រោយគេបំផុតគឺសកម្មភាពផ្នែកទេសចរ គោជិកម្មភាពមួយសំខាន់មានញាប់ផ្នែកសេដ្ឋកិច្ចដែរដោយសារអីដោយសារប្រទេសកម្ពុជាយើងសម្បូរទៅដោយរមណីយដ្ឋានទេសចរសម្បូរបែបចានៅក្នុងនោះមានទាំងនៅរាជធានីភ្នំពេញមានទាំងនៅតាមបណ្ដាខេត្តនានាហើយតាមបណ្ដាទេសចរនីមួយៗគឺអាចតាក់ទាញទាំងភញឿជាតិនិងអន្តរជាតិចាចូលទៅទស្សនាដែលអាចរកប្រាក់ចំណូលបានដើម្បីជាប្រយោជន៍ដល់ប្រជាជនផងនិងដល់សង្គមជាតិទាំងមូលផង អញ្ចឹងមេរៀនយើងគឺបចប់ត្រឹមប៉ុណ្នេះសិនតែមុននឹងចាប់មេរៀននេះអ្នកគ្រូក៏សូមពង្រឹងពុទ្ធិកូនកូនសិនតើកូនកូនចាប់ស្ដាប់អ្នកគ្រូបុយលនឹងបានកម្រិតណាអញ្ចឹងសំណួរដែលត្រូវពង្រឹងពុទ្ធិនឹងគឺមានសំណួរទី1គឺសួរថាតើខេត្តណាមួយដែលស្ថិតនៅភូមិខាងជើងនៃប្រទេសកម្ពុជាហើយផ្សារជាប់ទៅនឹងវិស័យទេសចរ បណ្ឌិតថាខេត្តខេតហ្នឹងគឺស្ថិតនៅភ ieck ខាងជើងយើងដឹងហើយថាប្រទេសកម្ពុជាយើងមាន24ខេត្តនិងរាជធានីភ្នំពេញមួយហើយក្នុងនេះគេសួរតែខេត្តដែលស្ថិតនៅភ ieck ខាងជើងហើយគាត់មានសកម្មភាពផ្នែកទេសចរណ៍ហ្នឹងខ្លាំងអញ្ចឹងខាងនោះគេឲ្យចំឡ oi ដែលយើងត្រូវជាឬចំឡ oi កគេថាខេត្តសៀមរាបចំឡ oi ខគេថាខេត្តបាស៊ីនុឬក៏ក្រុងបាស៊ីនុ ចំណ loy ក៏គេថាខេតកណ្ដាលនិងចំណ loy ខ៏គឺខេតមណ្ឌលគូរីអញ្ចឹងខេតទាំង4នេះសព្វតែផ្សារជាប់ទៅនឹងវិស័យទេសចរទាំងអស់បានន័យថាមានសកម្មភាពមមាញឹកផ្នែកទេសចរឬក៏អាចតាកទៀងនៅប្រក់ចំណូលផ្នែកទេសចរក្នុងបានប៉ុន្តែក្នុងគេសួរតែខេតមួយទេដែលស្ថិតនៅភូមិខាងជើងតើកូនដឹងថាតើចំណ loy មួយណាដែលយើងគិតថាជាចំណ loy ត្រឹមត្រូវបានន័យថាខេតមួយណាដែលស្ថិតនៅភូមិខាងជើងនៃប្រទេសហើយមមាញឹកទៅនឹងផ្នែកទេសចរខ្លាំង ចំលើយគឺចំលើយដែលយើងទៅរើសគឺគឺចំលើយកខេតសៀមរាបចាខេតសៀមរាបគឺជាខេតមួយដែលស្ថិតនៅភូមិខាងជើងនៃប្រទេសហើយក៏ជាខេតមួយដែលទទួលនៅភ្នឿទេសចរជាច្រើនក្នុងមួយឆ្នាំមួយឆ្នាំហើយក៏ជាខេតមួយដែលផ្ដាល់នៅប្រាក់ចំណូលច្រើនជាងគេក្នុងចំណោមបណ្ដាខេតទេសចរតរដីទៀតដែរឥឡូវយើងចូលដល់សំណួរទី2 គឺសុវថាខេត្តណាមួយនៅប្រទេសកម្ពុជាដែលមានសកម្មភាពសំខាន់ផ្នែកខាងកំពង់ផែទុនលេចាកំពង់ផែទុនលេធម្មតានៅប្រទេសកម្ពុជាយើងតំបន់ដែលជាប់ bmod ទុនលេក្តីតំបន់ដែលជាប់ bmod ឆ្នេរសមុទ្រក្តី set តែមានកំពង់ផែទាំងអស់ដើម្បីងាយស្រួលចរាចរផងដឹកជញ្ជូនដឹកដំណើរផងនិងដឹកកសិផលផ្សេងផ្សេងឬក៏ភាយទេសចរជាដើមប៉ុន្តែក្នុងនេះគឺសួរថាខេត្តណៃនៅកម្ពុជាដែលមានសកម្មភាពកំពង់ផែ អ uh ឺសំខាន់ខាងកំពង់ផែតុនឡេអញ្ចឹងនៅក្នុងចំឡាយគេឲ្យយើងជឿរើសគឺមាន4កគេដាក់ថារាជធានីភ្នំពេញខគេដាក់ថាខេត្តបាស៊ីសនោះកគេដាក់ថាខេត្តកំពង់ចាមនិងខគេដាក់ថាខេត្តកោះកុងចាអញ្ចឹងខេត្តណាមួយដែលមានសកម្មភាពសំខាន់ផ្នែកខាងកំពង់ផែតុនឡេចា ខាងកំពង់ផែតលេបានន័យថាដឹកនាំកសិផលចេញចូលឬក៏ដឹកជញ្ជូនអ្នកដំណើរចុះឡើងការទៅធ្វើការឬក៏ទៅសិក្សារៀនសូត្រហើយឬក៏ទៅធ្វើជំនួយជាដើមអញ្ចឹងក្នុងនេះចំឡើយដែលយើងត្រូវជឿគឺចំឡើយកចាគឺកំពង់ផែកំពង់ចាមមិនបាញ់យើងมันយកកំពង់ផែភ្នំពេញឬក៏យករាជធានីភ្នំពេញបានន័យថារាជធានីភ្នំពេញយើងក៏មានកំពង់ផែដែរ ប៉ុន្តែហើយក៏ជាកម្ពុជាផែទន្លេដែរប៉ុន្តែរាជានិភលំពេញយើងគឺជាកម្ពុជាផែថ្នាក់អន្តរជាតិបានន័យថារដ្ឋរងដំណើរដំណឹកនាំចាញ់ចូលចាប់ពីក្រៅប្រទេសមកក៏ចូលចោតบ้านមិនដែរកប៉ាល់ទន្លេក៏ចូលบ้านកប៉ាល់សមុទ្រក៏ចូលบ้านហើយសកម្មភាពមាមីញឹកជាងគេផ្នែកខាងនាំចាញ់នាំចោគឺច្រើនហើយទេសចរក៏ច្រើនអញ្ចឹងនៅក្នុងនេះគឺយើងយកកម្ពុជាផែកម្ពុជាច័ន្ទភាសាកម្ពុជាផែ ជាកម្ពុជាប្រតលេផងហើយមួយយ៉ាងទៀតគឺមានសកម្មភាពក្នុងដំណឹកនំក្នុងប្រទេសជាពិសេសគឺដឹកជញ្ជូនចារអ្នកដំណើរក្នុងប្រទេសយើងនឹងឬក៏ដឹកកសិផលមកកាន់ទីក្រុងជាដើមឥឡូវយើងចូលដល់សំណួរទី3តើគេអាចធ្វើដំណើរទៅកាន់ប្រទេសថៃបានតាមច្រកឈ្មោះអ្វីចាប្រទេសកម្ពុជាយើងគឺមានប្រមដំណានជាប់នឹងប្រទេស3គឺប្រទេសថៃមួយផ្នែកឡាវមួយផ្នែកនិងវៀតណាមមួយផ្នែកហើយនៅក្នុង ផ្នែកនៃប្រទេសនីមួយៗគឺយើងមានខែជាច្រើនដូចជាថៃប្រទេសថៃយើងជាប់ខែដល់ទៅ7អញ្ចឹងខែទាំង7គឺអាចចរាចរចេញទៅប្រទេសថៃបានចាប៉ុន្តែវាមានច្រកវារីឯទៅកាន់ប្រទេសឡាវក៏មានច្រកដែរក៏មានខែមួយចំនួនដែលចេញទៅប្រទេសឡាវបានដែរនិងដល់ឡាវគឺប្រទេសវៀតណាមក៏មានច្រកចេញទៅកាន់ប្រទេសវៀតណាមបានដូចគ្នាអញ្ចឹងក្នុងនេះសំនួរគេសួរថាតើគេអាចធ្វើដំណើរទៅកាន់ប្រទេសថៃបានតាមច្រកឈ្មោះអ្វីចម្លើយដែលយើងគេឲ្យយើងជឿរើសគឺ មាន4ចំឡ ாய் កគេថាច្រកជ្រៃធំចំឡ ாய் ខគេថាច្រកអូស្មាច់ចំឡ ாய் កគឺច្រកត្រពាំងថ្លុងនិងចំឡ ாய் ខគឺច្រកបវັດណានៅក្នុងនេះអ្នកគ្រូក៏សូមបញ្ជាក់ដែរថាច្រកជ្រៃធំនេះគឺច្រកខេត្តកដាលស្ថិតនៅក្នុងខេត្តកដាលច្រកអូស្មាច់នេះស្ថិតនៅក្នុងខេត្តឧដរមានជ័យច្រកត្រពាំងថ្លុងគឺស្ថិតនៅក្នុងខេត្តត្បូងឃ្មុំ ហើយនឹងច្រកបវត្តនេះគឺស្ថិតនៅក្នុងខេត្តស្វាយរៀងអញ្ចឹងតើច្រកទាំង4នឹងច្រកណាមួយដែលអាចធ្វើដំណើរទៅកាន់ប្រទេសថៃបានចាច្រកណាមួយកូនចាចំឡើយដែលយើងទៅជិះเรือត្រាំត្រូវបានន័យថាច្រកដែលយើងអាចធ្វើដំណើរចេញពីប្រទេសកម្ពុជាយើងឆ្លុះទៅកាន់ទឹកដីថៃបានគឺច្រកច្រកអូស្មាច់ដែលជាចំឡើយខណាបានន័យថា ច្រកអូលស្ម៉ាច់នេះគឺជាច្រកមួយដែលស្ថិតនៅក្នុងខេត្តឧដុង្គមានជ័យហើយក៏ជាច្រកមួយចេញចូលឆ្លុះទៅកាន់ប្រទេសថៃដូចគ្នាចារាល់ថ្ងៃនេះគឺសកម្មភាពមមាញឹកផ្នែកខាងអ្នកជំងឺភិកចរើណាទេសចរផងអ្នកជំងឺផងទៅតាមច្រកអូលស្ម៉ាច់ហ្នឹងគឺមានសកម្មភាពមមាញឹកច្រើនឥឡូវយើងចូលដល់សំណួរទី4តើដំបានទំនៀមគម្ដាលផ្ដោតសំខាន់ទៅលើសកម្មភាពអ្វីក្នុងផ្នែកសេដ្ឋកិច្ច យើងដឹងហើយថាផ្នែកសេដ្ឋកិច្ចយានជាតិយើងគឺក ඩා បដល់ទៅ5វិស័យក្នុងគឺមានវិស័យកសិកម្មឧស្សាហកម្មកាពនីកុំទេសចរនិងពាណិជ្ជកម្មហើយនៅក្នុងនោះគេអាចសរុបមកត្រឹម3វិស័យគឺវិស័យសេវាកម្មចា៎អញ្ចឹងនៅក្នុងចំលើយដែលយើងគេឲ្យយើងជឿរើសគឺមាន4 ចម្លើយកគឺថាពឹងផ្អែកទៅលើវិស័យកសិកម្មសកម្មភាពកសិកម្មចម្លើយខគឺតាក់ទងទៅនឹងសកម្មភាពទេសចរចម្លើយគគឺតាក់ទងទៅនឹងសកម្មភាពសិប្បកម្មនិងចម្លើយខតាក់ទងទៅនឹងសកម្មភាពពាណិជ្ជកម្មតើសកម្មភាពណាមួយដែលតំបានតាញកដាលយើងផ្ដោតសំខាន់ទៅលើជាងគេ បាននេះតាផ្ដោតសំខាន់ទៅលើវិស័យនឹងជាងគេពីព្រោះវិស័យនឹងជួយត្រូលត្រង់នៅការនៅជីវភាពរស់នៅរបស់ប្រជាជនផងនិងជួយត្រូលត្រង់នៅកម្លាំងសេដ្ឋកិច្ចយើងផងចាតើវិស័យណាមួយកូនចាសវិស័យដែលយើងត្រូវជឿថាជាជាផ្ដោតសំខាន់ទៅលើសកម្មភាពសេដ្ឋកិច្ចហ្នឹងគឺវិស័យគឺ សកម្មភាពកសិកម្មជាគឺសកម្មភាពកសិកម្មនេះគឺជាសកម្មភាពមួយដែលស្ថិតនៅក្នុងតំបន់ទានាកណ្ដាលយើងហើយតំបន់ទានាកណ្ដាលយើងគឺផ្ដោត អឺខាងទៅលើសកម្មភាពកសកម្មជៀង껃គេព្រោះអីពីព្រុនតំបន់តំណាងកណ្ដាគឺជាតំបន់មួយដែលមានដំណុំផ្ទៃដីធំនៃលាតសន្តិងមួយភ្នាក់3នៃផ្ទៃប្រទេសហើយគិតពីខេត្តបន្ទីមេជ័យក្នុងផ្នែកពីយប់រហូតទៅដល់ខេត្តស្វាយរៀងនៅភ្នាក់អាគ្នេយ៍នៃប្រទេសអញ្ចឹងនៅក្នុងនោះបរិជាជនយើងតូទាំងខេត្តទាំង24គឺប្រកបមុខរបរកសកម្មគឺភ្នាក់ច្រើនចាអញ្ចឹងយើងយកចំណត់ ក៏ជាចំឡាយដែរត្រឹមត្រូវអឺជាទីបញ្ចប់នេះដែរអ្នកគ្រូនឹងសូមផ្ញើកិច្ចការផ្ទះដល់កូនកូនធ្វើអញ្ចឹងកិច្ចការផ្ទះនេះអ្នកគ្រូសង្ឃឹមថាកូនកូនយល់មេរៀននឹងអាចធ្វើបានប្រកបដោយភាពត្រឹមត្រូវចាសំណួរគឺមាន2សំណួរសំណួរទី1គឺសួរថាតើគេបាញ់ចាចខេតក្រុងនៅប្រទេសកម្ពុជាដល់ពឹងផ្អែកទៅលើអ្វីខ្លះជាសំណួរទី1 ចាសចំពោះសំណួរទី2គេឲ្យយើងរាប់ឈ្មោះខេត្តមួយចំនួននៅប្រទេសកម្ពុជាដែលមានសកម្មភាពខ្លាំងផ្នែកខាងទេសចរអញ្ចឹងយកទៅលើខ្លឹមសារមេរៀនដែលអ្នកគ្រូបានបង្រៀនទៅកូនកូននឹងអាចធ្វើសំណួរនេះបានចាសបានហើយមានភាពត្រឹមត្រូវទៀតជាទីបញ្ចប់នេះក៏អ្នកគ្រូក៏សូមអរគុណ ជាដល់មេដាយបដាសះហើយនឹងជាពិសេសគឺសូមអរគុណដល់កូនកូនដែលជាសសានសាស្ត្រធ្នាក់ទី12ទាំងអស់ដែលបានត្រង់ត្រាត់ស្ដាប់ការរៀបរាប់ពញ្ញុលរបស់អ្នកគ្រូហើយអ្នកគ្រូសង្ឃឹមថាយើងជួបគ្នាម្ងក្រោយកូនកូននឹងធ្វើកិច្ចការផ្ទះបានដោយត្រឹមភាពត្រឹមត្រូវអរគុណជំរាបលា